បាទអឺសួស្តីបងប្អូននៅក្នុងក្រុមទាំងអស់បាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញវិធីសាស្ត្រ4យ៉ាងដែលជាវិធីសាស្ត្រនៅក្នុងការបំបែកពូជឃ្មុំហើយគឺជាវិធីសាស្ត្រដែលខ្ញុំធ្លាប់បានធ្វើនៅពេលដែលខ្ញុំចាប់ផ្ដើមចិញ្ចឹមឃ្មុំហើយនឹងកំពុងតែចិញ្ចឹមបាទសប្ដាហ៍នេះគឺកំពុងតែចិញ្ចឹមមានន័យថាមិនទាន់បានចប់ទេការងារហ្នឹងបានចិញ្ចឹមហើយហើយនឹងកំពុងតែចិញ្ចឹមអញ្ចឹងពេលដែលខ្ញុំបានចិញ្ចឹមឃ្មុំដំបូងខ្ញុំចាប់ផ្ដើមដោយវិធីសាស្ត្របាទទាំងអស់មាន4បាទទី1វិធីសាស្ត្រដែលខ្ញុំចាប់ដើមធ្វើដំបូងពេលដែលខ្ញុំបានទិញទួឃ្មុំមកភ្លាមដោយបងប្អូនខ្លះមួយចំនួននៅក្នុងក្រុមហ្នឹងគឺមានឃ្មុំមកធំបាទជាធម្មតាគឺខ្ញុំបំបែកវាតាមដែលគេប្រាប់ខ្ញុំពេលដែលខ្ញុំទិញគេប្រាប់ខ្ញុំថាចង់បំបែកពូជគឺដាក់កណ្ដាស់ចំកណ្ដាលទៅឧទាហរណ៍ថាយើងមានឃ្មុំមកធំមាន8បកងយើងដាក់កណ្ដាស់ចំកណ្ដាលទៅមេឃ្មុំវាមិនអាចឆ្លងមកពងនៅបកងដតៃទៀតវាឡើងមានក្លិនមកសបស្រាយដល់បងកូនដតៃទៀតអញ្ចឹងកម្មកោនឹងចាប់ផ្ដើមពូនធ្វើជា Queen Cell បាទដើម្បីបង្កើតនៅស្ដេចថ្មីមេថ្មីទីសាសនោះខ្ញុំបានធ្វើក៏ប៉ិតមែនប៉ុន្តែភាពជោគជ័យគឺពី0ទៅ10បានតែ 10% ទីដែលជោគជ័យនៅពេលដែលខ្ញុំធ្វើមូលហេតុគឺដោយសារតែឈ្មោលមានមិនគ្រប់គ្រាន់ទោះបីបើស្ដេចឬក៏មេនឹងវាកើតឡើងមកក៏ប៉ិតមែនប៉ុន្តែដោយសារតែបរិមាណឈ្មោលដែលការបំបាយពូជកើតឡើងដោយចៃដន្យអញ្ចឹងមេឃុំឬក៏ស្ដេចឃុំវាអត់បានពងឈ្មោលសម្រាប់ក្នុងការបំបែកសម្បុកថ្មីទេដល់អញ្ចឹងគឺឈ្មោលវាតិចជាមូលហេតុដែលធ្វើឲ្យស្ដេចថ្មីរបស់យើងដែលយើងបំបែកហ្នឹងគឺมันមានឈ្មោលគ្រប់គ្រាន់ក្នុងការបន្តពូជបាទដល់អញ្ចឹងហើយដែលធ្វើឲ្យមេហ្នឹងគឺវាខ្សោយឬក៏វាពងតិចក្នុងរយៈពេលខ្លីវាក៏ជប់ពងទៅបាទនេះគឺជាមូលហេតុមួយដែលខ្ញុំនិយាយអំពីការបំបែកជា2ហ្នឹងគឺវាអត់ជោគជ័យបាទហ្នឹងគឺជាវិធីសាស្ត្រទី1បាទវិធីសាស្ត្រទី2គឺការបំបែកដោយដាក់បង្កងដែលមានកូនទៅក្នុងទូបាទនេះបាទដោយសារតែអ្នកនរគ្នាបាទគឺខ្ញុំចាប់ផ្ដើមបង្រៀនការចិញ្ចឹមឃ្មុំនេះគឺទៅតែ2ក្រុមទេបាទមានន័យថាបរៀនពីក្រុមនេះគឺមួយឆ្នាំហើយបាទនេះគឺជាឆ្នាំទី2ចង់និយាយថាឆ្នាំទី1ឆ្នាំទី2អញ្ចឹងបងប្អូនដែលថ្មីនេះគឺមានន័យថាគឺជាអ្នកដែលបង្រៀននៅក្នុងក្រុមទី2បាទអញ្ចឹងជាបទពិសោធន៍ដែលខ្ញុំបានបង្រៀនអំពីក្រុមមុនគឺខ្ញុំឲ្យអ្នកដែលជាកូនសិស្សហ្នឹងគឺគាត់យកបង្កងដែលមានកូនឃ្មុំផងនិងមានកូនឃ្មុំផងហើយនឹងមានឡែងបង្កងបាត់ចិត្តផងអញ្ចឹងក្នុងបង្កង2ហ្នឹងគឺមានកូនឃ្មុំអាយុ2មួយថ្ងៃទៅ5ថ្ងៃហើយនឹងមកបង្កងទៀតគឺអាយុចិត្តកើតបាទអញ្ចឹងណាអញ្ចឹងដាក់ទៅទូផ្សេងមួយទៅក្នុងរយៈពេល24ម៉ោងឬក៏48ម៉ោងក្រោយមកកម្មករនឹងចាប់ផ្ដើមធ្វើស្ដាច់បាទលទ្ធភាពនៃការជោគជ័យនេះក៏មិនជាច្រើនដែរបាទដោយសារតែឃ្មុំឈ្មោលដែលនៅក្នុងទូចាស់ដែលបងប្អូនចូលទៅមានមួយទូហ្នឹងគឺក៏វាមិនមានច្រើនដែរអញ្ចឹងហើយបានការធ្វើនេះគឺជោគជ័យភាគតិចមែនតែនបាទអាចពី20ទៅត្រឹម30-40%តែប៉ុណ្្នឹងទេណាបាទអញ្ចឹងវិធីសាស្ត្រនេះគឺជោគជ័យតិចបាទឥឡូវវិធីសាស្ត្រថ្មីដែលខ្ញុំនឹងប្រាប់បងប្អូនគឺមាន2ដែលជោគជ័យសឹង 100% បាទអាចចន្លោះពី50បាទទៅ90%មិនថា100ទេព្រោះវាតកតងនឹងកត្តាធម្មជាតិបាទតកតងទៅនឹងអាកាសធាតុដែលនៅជុំវិញបាទអញ្ចឹងវិធីសាស្ត្រទី3គឺតកតងទៅនឹងការបំបែកឃ្មុំដោយ swarm មានន័យថាធ្វើម៉េចឲ្យទូដែលយើងយកទៅមកទូនឹងវាคล้ายទៅជាទូដែលឃ្មុំបំរុង swarm កាលណាឃ្មុំវាបំរុង swarm គឺវានឹងចាប់ផ្ដើមធ្វើឈ្មោលច្រើនបាទវាចាប់ផ្ដើមធ្វើ queen cell ច្រើនហើយយើងរំលែក queen cell ហ្នឹងបាទទៅដាក់ក្នុងកតោបំរុងទុកមួយហើយយើងទុក2 3កតោអញ្ចឹងទៅបាទដាក់ស្ដាច់នៅក្នុងហ្នឹងហើយយើងធ្វើបកងបាទដាក់នៅក្នុងហ្នឹងបាទបកងខ្លីៗទូចទូចហើយបកងទាំងអស់នេះគឺខ្ញុំនឹងបង្ហាញបងប្អូនទៀតណាបាទនេះគាត់ប្រាប់បងប្អូនច្បោចច្បោសិនហើយនៅពេលណាមេចាប់ផ្ដើមពងអាហ្នឹងចាំបានយើងចាប់ផ្ដើមបំបែកបាទយើងលើកកូនឃ្មុំដែលវាមានអាយុចាស់ថ្ងៃចិត្តញាស់យើងលើកមួយបកងឬក៏ពីរបកងទៅបាទពីរបកងល្អយកទៅដាក់នៅទូថ្មីទៅហើយយើងយកមេដែលពងនោះយកទៅដាក់ហើយវានឹងស្គាល់ពេលដែលវាកាត់មកវានឹងស្គាល់មេថ្មីហើយវាចាប់ផ្ដើមធ្វើការតែម្ដងបាទវិធីសាស្ត្រនេះគឺជោគជ័យសឹងតែ 100% បាទនេះគឺជាវិធីសាស្ត្រទី3វិធីសាស្ត្រទី4គឺការឆ្កឹះដង្កូវបាទដោយសារយើងរើសទូពេលដែលយើងបំបែកនឹងបាន 3-4 ទូហើយបាទហើយបន្ទាប់មកបាទយើងប្រើវិធីសាស្ត្រក្នុងការឆ្កឹះដង្កូវបាទរៀនឆ្កឹះដង្កូវតែមានអាយុពី4ថ្ងៃទៅ5ថ្ងៃបាទអញ្ចឹងពេលដែលដង្កូវមានរាងជាអសស៊ីមានន័យថាវានឹងចាប់ផ្ដើមមានអាយុពី4ថ្ងៃទៅ5ថ្ងៃបាទអញ្ចឹងការឆ្កឹះដង្កូវនេះគឺភាគរយជោគជ័យក៏ខ្ពស់ដែរដោយធ្វើតាមវិធីសាស្ត្រការបំបែកទី3បាទដែលបងប្អូនបានរៀនមកហើយគឺការបំបែក swarm ហ្នឹងអញ្ចឹងពេលដែលយើងបំបែក swarm នឹងជោគជ័យយើងមកបំបែកដង្កាឆ្កឹះដង្កូវនេះក៏ជោគជ័យដែរអូខេបាទអញ្ចឹងខ្ញុំចែករំលែកអំពីវិធីសាស្ត្រនឹងប៉ុណ្្នឹងឯងហើយវិធីសាស្ត្រលម្អិតទៀតបងប្អូនត
តទៅភាគទី2បាទនេះភាគទី1និងភាគទី2បងប្អូននឹងបានចូលអំពីថាតើនៅពេលដែលយើងមាន Queen Cell ដែលវាកាត់ឡើងពីការបំបែកពងឬក៏កាត់ឡើងអំពីការឆ្កឹះគឺបងប្អូនត្រូវយកវាទៅទុកនៅកន្លែងណាបាទដើម្បីធ្វើម៉េចឲ្យវាកាត់មកវាញាស់មកហើយបន្ទាប់មកយើងអាចយកវាទៅដាក់បំបែកទូជាមួយនឹងបង្កងឃុំកម្មករអូខេបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយបងប្អូន